ังวารังควะเอโยกะลิตาวโตสาวธรรมโมหะมะโตตังแมะแมะตุมริปันโนหะกะเวตาวสาวกสังโฆจุปะเตปันเอาเพะเอาเพะกะเวตาวสาวกโคสามัยเจปะเตปันโนเพะกะ កាមេរ៉ាថតកាមេរ៉ា สาวกสังโฆยติเตียงจักตาเรปุริสายุเกียนิอัตถปุริสโกกะเลียเอสุอาหุนายยาวปาหุนายยาวเตียงปอยเนียกะตังโลกะสังเตนับเตเมยเมียงกะเลียงอดตะเมียงเกนวันเตอังสาวโตสาวสังโฆ ហមតោតាំងមៈមៀងខ្ញុំសូមធរកទាននៃព្រះពុទ្ធនិងមហាលំអត់លំអោនចិត្តបរិសុទ្ធលើកនាទុកទាំងអស់ដោយដែរជានៃគុណព្រះមានបុណ្យប្រសើរសូមឲ្យខ្ញុំបានសុខរួចចាក់ទុក្ខផុតទាំងឡាយសាប់ត្រូវទៅចិត្តញ៉ាយសូមឲ្យក្លាយមកជាមិនបានឃើញធម៌ពិតសំដូចចិត្ត ណាអងខ្ញុំសូមនមស្ការលើកហត្ថាអោសេរស័យបងគុំគុំទាំងពលលំត្រៃអឺម្ចាស់គាថាថ្មីនេះក៏សូមគុំបងព្រះរតនត្រ័យទុកស័ក្តិសិទ្ធិក្នុងលោកគឺការភាសាឆ្នាំថ្មីនេះក៏ជួយប្រសិទ្ធពរជ័យស្រីមង្គលដល់សុខដល់លោកម្ចាស់ដើមទីប្រទេសដើមបុណ្យនិងម្ចាស់គាថាលោកចាស់ផងស្រីសូមជួបតែសេចក្តីសុខចម្រុងដំណើររកទទួលទីមានអាការការវិគុំវិជាប្រជុំលោកភ័យសូមវិនិច្ឆ័យបាត់ចាប់ពីនេះតរៀនទៅនៅដាប់ទឹកខ្យល់ផស៊ូរពីមានទាំងទេវតាថែសាតាមបង្គួយលងដងអូរបស់តាកប្រាព្រះវិរាព្រះសេតីព្រះប្រសាចរារូបជាធំធំជុំវិញភូមិមានទាំងរុករតាពុស្នោកាព្រះបារមីសូមមេត្តាបិតាគ្រូវិជាចែកដូចតាញាតិកាទាំង7សម្ដាលោកបបីយខាងទៅយុក្តីឆាប់ក្តីនៅវល់ចិត្តនេះក្តីយតាខាងពុកក្តីខាងម្ដាយក្តីខាងប្តីក្តីខាងប្រពន្ធក្តីកុំចិនក្តីកុំខ្មែរក្តីសូមរំជើញមកស្ថិតនៅទីនេះដើម្បីអនុមោទនាទានកុសលពីលោកម្ចាស់ទានប្រធានដើមបុណ្យសូមធ្វើនៅវត្តនមស្ការព្រះរតនត្រ័យជាមួយយើងខ្ញុំមានតែព្រះពុទ្ធពធសង្ឃអាចតម្រង់ផ្លូវកាន់ទុកទូនពៀនបានដូច្នេះសូមគោរពជើញដល់គ្នានមស្ការជាមួយខ្ញុំដូចតទៅសូមអនុមោទនាអេមេទីបទុបានទីសង្ការេពុទ្ធទាំងធម្មំសង្ឃាំអភិពោជយាមិមេតាបេតាអានញ្ចមាយញ្ចតិករន្តាំងអន្តាយហេតាយសុខាយេសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គការជាអវែងសវងនមោតស្សៈភិក្ខវតោអរិយតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរិយសម្ពុទ្ធស្សៈនមោតា អ៊ំខេកឃឹមលោកសួងធុនបងថនសុផោះឧថនបងភាបងវត្តលោកតាខាត់យាយផនយាយញឹកយាយញឹកអីបងយាយញឹងតាឈឹងលោកតាឈឹងលោកតាសូយាយកែនជនដែលមានមេដាបៃតាដែលបានធ្វើការកិរិយាទៅកាន់ខាងលោកហើយអញ្ចឹងបើសិនជាលោកទាំងអស់នេះទទួលបាននៅវគ្គផលកុសលឲ្យពរឲ្យជ័យដល់ញោមប្រុសញោមស្រីព្រមទាំងកូនចៅដែលរស់រានសប្តាហ៍ថ្ងៃនេះឲ្យជួបតែនឹងសេចក្តីសុខនិងសេចក្តីចម្រើននិងម្យ៉ាងម្យ៉ាងវិញទៀតឲ្យជួបតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុក៏សូមឲ្យញោមប្រុសញោមស្រីព្រមទាំងកូនចៅមានអាយុវែងវណ្ណៈក៏សូមឲ្យមានពរសម្បត្តិ។